បាទគ្រប់ជំរាបសួរបងប្អូនប្រជាពលរដ្ឋលោកពុកអ្នកម្ដាយគុំចាស់គ្រប់ព្រះអង្គហើយមិត្តក្នុងម្ដាយសង្គមទាំងអស់គ្នាអត់ទៅសេខេបសិនទេមិនដឹងទៅសេពីអីបាទចុច like បណ្ដោយទៅកុំឲ្យបងប្អូនអាចារ្យធំលោកភ្លេចមុខណាតកោនគររាជ Facebook នឹងភ្លេចមុខបាទកុំឲ្យអ្នកស្រឡាញ់វប្បធម៌ស្រឡាញ់ជាតិភ្លេចមុខកុំឲ្យអ្នកយកវប្បធម៌មករស៊ីនឹងភ្លេចមុខកុំឲ្យអ្នកទឹកភ្នែកដោយសារវប្បធម៌នឹងភ្លេចមុខកុំឲ្យអ្នកដាច់បាយដោយសារវប្បធម៌នឹងភ្លេចមុខកុំឲ្យអ្នកជន់ឈ្លីដោយសារវប្បធម៌នឹងភ្លេចមុខបាទជាពិសេសកុំឲ្យអ្នកយកវប្បធម៌មករស៊ីដូចអាចារ្យធំហើយនឹងបងប្អូនប្រជាពលរដ្ឋមួយចំនួនធំក៏ដូចជាលោកឪពុកអ្នកម្ដាយលោកគ្រូចាស់ទុំប្រតិចារទាំងអស់គ្រប់អង្គាណែដែលយកវប្បធម៌មករស៊ីនឹងភ្លេចមុខបាទហើយមើលមុខឲ្យហើយណាមិនគ្មានប្រធានបទនិយាយប្រុសបាទនិយាយចម្រុះសាលពេលកន្លះម៉ោងដែរមុននឹងទៅភ្នំកលែនបាទព្រឹកអីឡើងទៅភ្នំកលែនតិចទៅមើលដីនៅហ្នឹងហើយហោះឡើងទៅភ្នំសុំប្រសិទ្ធពរជ័យពីបុព្វការីជនដូនតាបន្តិចទៀតណាអត់មានប្រធានបទតែនិយាយរឿងបាទនិយាយរឿងបដោយទៅបាទអាយដាមអភិបាលយុនមីនហ្នឹងលោកលាលែងពីតំណែងហើយណាសម្ដេចលោកអញ្ជើញដល់ភ្លាមអាយដាមអភិបាលខេត្តប្រសិទ្ធអនុយុនមីនបាទលោកបានទៅដល់គួយចុះលុតជង្គង់ប៉ាច់បាទមិនមែនលុតជង្គង់ដល់ដីទេរបៀបថាអង្គញ់ជើងចុះក្រោមសម្ដេចខ្ញុំសុំឈប់បាទសុំលាលែងនៅរត់ទោះកំហុសណាដែលបានកើតឡើងរាល់រឿងអវិជ្ជមានដែលបានកើតឡើងធ្វើឲ្យអាគីអាលំបាក់បែកសំណង់ថ្លែងគុំព្រះអង្គមុនគុំព្រះអង្គមុនឡាយណាបាក់បែកស្លាប់ជីវិតប្រជាពលរដ្ឋស្លូតត្រង់មិនបាច់ទៅវែកញែករឿង20បាលំណាមិនបាច់ទៅវែកញែកអាណាឲ្យសង់មិនបាច់ទៅវែកញែកអីទេព្រោះប្រជាពលរដ្ឋហើយរឿងតាមដានក្តៅយ៉ាងកំហុកប៉ុណ្ណេះហើយបងប្អូនប្រជាពលរដ្ឋលោកមានបញ្ញាញាណសឹងអីលោកថ្លឹងលោកធ្វើបាទខៅថាការវិភាគច្បាស់ច្បងជាងកើថាអ្នកចុះធ្វើការមួយចំនួនផងណាបាទមែនតែនទៅអញ្ចឹងគ្រាន់តែលើកបន្ថែមចេះបើថាជ្រុលតែទៅហើយណាបាទជ្រុលតែទៅហើយចឹងអារឿងវិភាគហ្នឹងមិនបាច់ទេបងប្អូនប្រជាពលរដ្ឋមាណកងលោកវិភាគលោកសោកសង្រែងលោកមានសក្តីក្តុកក្តួលពន់ពេកហើយសម្រាប់សោកនេតកម្មដ៏អកុសលមកលើជីវិតខ្មែរស្លូតត្រង់មិនតិចអ្នកណាទៀតហើយណាក្បែរ30អ្នកអ្នករបួសណាចោលប្រពន្ធចោលកូនចោលម្ដាយចោលឪពុកពីស្រុកកំណើតមកដើម្បីមកប្រកបរបរជាកម្មករសំណង់ចិញ្ចឹមជីវិតណាអ្នកព្រៃវែងក៏ច្រើនអ្នកផ្សេងអ្នកផ្សឹងគ្រប់បណ្ដាខេត្តទៅទៀតមិនមែនជារឿងស្រួលទេអញ្ចឹងបើឯកឧត្តមយុទ្ធមីនលោកលាទៅហើយអាហ្នឹងលោកលាដោយឆន្ទៈឬក៏មិនឆន្ទៈណាលោកលាដោយសុទ្ធចិត្តឬក៏វាត្រូវតែលាដែរលាឲ្យបានមុនបើឬក៏ប្រងតែចាញ់ឲ្យលាឲ្យបានមុន
ខ្លៃអភិក្រមទី5របស់សម្ដេចលោកចំណាត់ការក៏យើងមិនដឹងប៉ុន្តែចេះបើជ្រុលតាលីហើយចេះប្រធានមន្ត្រីគេហៅថាប្រធានមន្ត្រីនគរដែនដីរូបរាជកម្មខេត្តហ្នឹងដែលយើងហៅថាប្រធានសួយដីខេត្តហ្នឹងទៅក្រែងបានសញ្ញេមុនគេហីឲ្យអាគារទាំងអស់នៅនៅក្រុងកំពង់សោមក្នុងខេត្តបរសៃអនុហ្នឹងសាងសង់ហ៎ហ៎អឺចុះលោកឯងមិនក៏មិនមានគេហៅថាការទទួលខុសត្រូវអឺផងដែរក្នុងនាមយើងជាដើមយើងជាសេចក្តីផ្ដើមបើប្រធានមន្ត្រីសោយយ៉ាដីខេតមិនសញ្ញេឲ្យមិនបានរុញទៅចវាយក្រុងអ៊ីសុកលេងណាអឺឯអាដាមបងចវាយក្រុងសុខសบายទេអឺសញ្ញេមកកំរងមកកំរងបានលុយអត់មានចៃអាចារធំអាអ្នកគ្រាន់នេះសោះណាអឺប្រធានមន្ត្រីសញ្ញេឲ្យរុញឲ្យក្រុងពិនិត្យក្រុងពិនិត្យថាល្អហើយឯអាដាមចវាយខេតឯអាដាមអើយល្អណាស់សញ្ញេទៅឲ្យគេធ្វើទៅឬក៏មិនសញ្ញេក៏មិនដឹងលួចសាងសង់ស៊ីដាច់ថ្នាក់លើឲ្យតាមីនទទួលខុសត្រូវតែឯងទៅតាមីនលោកគាត់ថាពីរដងហើយគាត់ហាមស្ដាប់ឬក៏មិនមើលឬក៏វារបៀបការងារជាប្រព័ន្ធណាការងារជាប្រព័ន្ធបានតូចស៊ីដែលតូចសុំធំស៊ីដែលធំណារកស៊ីជើងភ្នំផឹកទឹកដងអូណាណងាយកំណាប់នេះល្បីហើយល្បីតាំងពីសម័យនោះណានៃមកនោះអញ្ចឹងបើតាមីនលោកជំរាបលីហើយអឺប្រធានទីសោយាដីណាគួរតែមានការទទួលត្រូវផងកុំក្រាញប្រទេសជាតិនេះគេមិនស្វាគមន៍មនុស្សអសកម្មគេមិនស្វាគមន៍មនុស្សបុគ្គលអសមត្ថភាពដែលកំពុងអង្គុយលើកៅអីដែលមានទូនាទីជាថ្នាក់ដឹកនាំមួយមួយទេជាពិសេសកំពុងសោមនឹងរឿងដល់កកតែម្ដងទៀតណាកំពុងសោមនឹងរឿងដល់កកតែម្ដងអស់លោកណាធ្វើក៏លោកធ្វើទៅខ្ញុំនិយាយតែលោកអស់លោកអ្នកដែលពាក់ព័ន្ធមួយចំនួនគួរតែដឹងខ្លួនហើយថាតើអាគារ7ជាន់នៃបាក់រលំហ្នឹងវាចេញពីកាហែងណាអាណានចេញច្បាប់ឲ្យវាហើយបកើតគណៈកម្មការនឹងរកឃើញអត់ណាបានវាអាចសាងសង់ទៅបានណាអាចសាងសង់ទៅបានហេបើខ្ញុំរកអត់ឃើញបើថាគេបកើតគណៈកម្មការរកពិនិត្យមើលថាតើអាគារនឹងវាសង់តាមកាហែងណាណាអាចកែណាឲ្យសង់បានវាលំនឹងបើថារកមិនឃើញទេទុកខ្ញុំរកឲ្យខ្ញុំរកឃើញបងអាគារនឹងលំបានទី1អាអ្នកលក់អត់ទី2អាអ្នកលក់ដែកណាទី3អាឡានដឹកអត់ចូលទី4អាឡានដឹកដែកចូលហ៎អឺណាអាហ្នឹងទី5អាអ្នកចែកភ្លើងឲ្យផ្សារដែកចឹងបដ ாய் តាអើបើតាវាភ្លឺហើយមានអញ្ចឹងបាទបើថាបកកាត់គណៈកម្មការរមូលហេតុណាអស់លោកធំណាដែលពាក់ព័ន្ធនឹងអាគីអាលុំ7ជាន់ឲ្យរៀសលោត្រង់កម្មកសំណងស្លាប់យ៉ាងអណ័យអធមរមមិនឃើញទេមកសួរគណៈកម្មការអាចារធំទី1អាណាគេលក់អត់ឲ្យឯងទី2អាដឹកស៊ីម៉ងចូលទី3អាអ្នកលក់ដែកណាវងអាហ្នឹងបើឯងមិនលក់អត់ឲ្យក៏គ្មានអត់រៀបដែរឯងមិនលក់ស៊ីម៉ងឲ្យក៏គ្មានស៊ីម៉ងរៀបដែរអូអាក្រុមហ៊ុនចាក់បេតុងមួយទៀតណាអឺអាក្រុមហ៊ុនលក់ដែកអាហ្នឹងមកពីពួកអាហ្នឹងអេបើរមមិនឃើញ
បរមឃើញទុកអាចារ្យធម្មរោរោចឹងបណ្ដោយទៅណាផឹកមួយសិនគីអាលំបកាគណៈកម្មការរមូលហេតឲ្យសង់អគាររមឃើញអញ្ចឹងចោតអ្នកលក់អត់បដៅទៅអាអ្នកលក់អត់អាអ្នកលក់ដែកអាអ្នកលក់ស៊ីម៉ងចាក់បេតុងអាតភ្លើងឲ្យផ្សារដែកសត្វតារៈខុសបាត់នេះអាឌីអើយហែងគួរណាលក់អត់លក់ដែកឲ្យគេទេណាហើយបអាអាពាក់ផ្កាយ3ណាមួយនោះវាទៅសែលហ្វីសបាយណាសម្ដេចទៅដល់លោកណាលោកមមតមនឹងការងារហើយគណៈកម្មការជាពិសេសគឺខាងអន្តរាគមពិសេសក្នុងការសង្គ្រោះបន្ទាន់លោកចុះទៅគ្រប់ផ្នែកទាំងអស់គ្រប់ស្ថាប័នគ្រប់ក្រសួងបាទលោកចុះទៅធ្វើការយ៉ាងស័ក្តិស្រាប់មានតាំងមន្ត្រីអាវុធហត្ថមានតាំងពីអាដាមស្នងការខេត្តបាទបងជួនអរិនមកស្រឡាញ់ជាងគេបងអាយដលមិនអោយលុយក៏ហីដែរមិនចង់បានលុយទេមិនអោយបាយហូបក៏ហីដែរតែស្រឡាញ់អត់មានតាក់ទងនឹងរឿងហ្នឹងគឺគោរពស្រឡាញ់នៅគុណធម៌នៅភាពម៉ត់ចត់លើការងារស្រឡាញ់តែម្ដងបាទស្រឡាញ់ឃើញគេធ្វើការបាទឃើញគេធ្វើការទៅអាពាក់ផ្កាយ3នោះទៅ selfie សិតតែញញឹមញញែមសុបាយហ៎អើគ្មានសាច់ញាតិងាប់នៅទៅនឹងណាវាខុសគេខុសឯងតែហ្មងអត់ដឹងអញ្ចឹងបានប្រពុតតអង្គលោកបានមានពុទ្ធដីកាថាធ្វើឲ្យត្រូវកាលមិនមែនទៅបនខ្មោចសុបាយទេណាអឺមិនមែនទៅបនខ្មោចស្លៀករ៉ូបទេណាណាមែនតើបនកបោចដាក់កេះទេណាអត់ទេធ្វើឲ្យត្រូវកាលណាឲ្យដឹងកាលដឹងវេលានិយាយឲ្យត្រូវកាលធ្វើឲ្យត្រូវកាលណាគេពុនគេពងបនកបោចឯងមកសោចឯងមកសោចសបាយអីគេពងអឺជួយសង្គ្រោះប្រជាពលរដ្ឋស្លូតត្រង់កំពុងតែកប់នៅក្រុមថ្មដល់2-3ថ្ងៃខ្លះនៅរស់តាប្របាក់ប៉ុណ្ណាណានៅជុំវិញខ្លួនសិតតែក្លិនសាកសពអត់ទឹកស្រែកហៅក៏មិនឮខ្យល់ដកក៏មិនគ្រប់គ្រាន់បាននៅរស់ប្របាក់ប៉ុណ្ណាទៅសបាយណាមនុស្សអានេះខ្វះកន្លែងសបាយក្រៅអូខេអាសាចូលនឹងណារកកន្លែងសបាយស្រួលគ្រប់ស្វាគមន៍តកោនគររាជឥឡូវផ្លាស់ហើយណាផ្លាស់ស្នើអឺយកអាដាមអភិបាលខេត្តកំពង់ចាមយកទៅកាន់កំពង់សោមយកទៅកាន់ខេត្តប្រសេនុសម្ដេចលោកថាគួចចម្រើនណាអាដាមគួចចម្រើននឹងខ្លាំងទៅដល់យកទៅអ្នកកំពង់ចាមជុំហ៊ូយកឯយកអភិបាលខេត្តខ្ញុំទៅទៀតហើយអញ្ចឹងមនុស្សល្អអញ្ចឹងទៅណាគេសំណោះអញ្ចឹងណាមនុស្សល្អទៅណាគេសាទរអញ្ចឹងគេរលឹកអញ្ចឹងទុកទៅកំពង់នៅគ្រាន់តែអាដាមអភិបាលខេត្តកំពង់ចាមសម្ដេចលោកប្រកាសបបបាទបរិជ្ជក្រិតចេញភឹបអ្នកកំពុងចាមយមហ៊ូយកឯកឥដ ாம் ឲ្យបាខេតខ្ញុំទៅទៀតហើយណាបតាអីទេនេះវាជាការដោះដូរប្រកបទៅដោយយន្តការដែលមានការច្បាស់ច្បងពីថ្នាក់ដឹកនាំលោកយល់ឆ្វេងយល់ឃើញថាសមាជិកថ្នាក់ដឹកនាំណាដែលខ្លាំងដែលមាំដែលទៅវាយកំទេចនៅអាភិបអវិជ្ជមានភាពអសកម្មរឿងភ្ជុះរឿងភ្លៀងនៅខេត្តប្រសេនុក្រុងកំពង់សោមណាចឹងដកអាយដាមមិនដកឲ្យយកបាទយកអាយដាមសមាជិកអភិបាលខេត្តកំពង់ចាម
បាទជោគទៅវាយប្រយុទ្ធជាមួយនឹងអារឿងចង្រៃចង្រៃនឹងកំពង់សោមណាកំពង់សោមហើយផ្ទេអាយដាមអភិបាលខេត្តព្រះវិហារមកកំពង់សោមវិញហើយផ្ទេអភិបាលរងខេត្តស្វាយរៀងមកកាន់ចង្វាយខេត្តព្រះវិហារវិញបាទបាទសិតបាទផ្ដោះផ្លាស់បដូរអានេះជាការឆ្វេងយល់របស់ថាដឹកនាំសម្ដេចលេចោជាមួយនឹងសម្ដេចកលាហោមណាត្រូវដឹកនាំទាំងអស់បាទចុះចាញ់តន់នឹងល្អដឹងកំហុសជាធម្មតាទេទៀនប៉ុន្តែតាមខ្ញុំដឹងឃើញ Facebook គេប្រហោះបាទគេប្រហោះគេថាថ្នាក់ជាថ្នាក់ដឹកនាំដំបូងជាគំរូដំបូងបំផុតដែលព្រមចុះចាញ់ពីតំណែងថាខ្ញុំសាទរឲ្យចំពោះសកម្មភាពហ្នឹងប៉ុន្តែមិនមែនទេកំភ្លេចអាយដាមគឹមគុណនិវត្តន៍អគ្គនាយកតតកជាតិណាឆ្នាំ2014បានលៀលែងពីតំណែងដែរដោយសារគេកំហុសអចេតនាដោយសារអារអួរក្នុងការផ្សាយអំពីពិធីច្រត់ព្រះនង្គ័លអញ្ចឹងឆ្នាំ2014អាយដាមគឹមគុណនិវត្តន៍ជាអគ្គនាយកបាទទូជាតិកម្ពុជាបានលៀលែងពីតំណែងប៉ុន្តែលោកមិនសូវល្បីព្រោះថាអាចបានកើតជាវីរៈបុរសហេរ៉ូគេណាតាំង2014ណោះ5ឆ្នាំមុនណោះបាទកុំយកទោសលៀងគុណលុបលៀងគុណបាទកុំយកគុណតិចតួចលុបលៀងទោសយើងបែងចែកឲ្យដាច់អញ្ចឹងបញ្ជាក់ឲ្យបើគណៈកម្មការនឹងរមឃើញទេណាឥឡូវច្វាយខែលុកលីឲ្យនៅប្រធានទីសោយោដីអេមិនមែនទៅឆ្លោះគ្នាមួយខ្ញុំទេប៉ុន្តែយើងធ្វើការស្អាតស្អំទៅឲ្យតែខ្សែប្រើទៅស្លកកពឹសដួសមកបាទចភីអាយីងអាយងអានៃអាណោមបតេបតាឲ្យប្រមូលទៅឲ្យស្អាតមួយសាសិនបើយកទៅអត់ស្អាតទេអាយអាដាមគួចចម្រើនលោកតកាន់នៅខេត្តបសេនុនឹងក៏អបាក់ធ្វើការដែរបើប៉ាទីទៅដែរលើបាទច្វាយខេត្តថ្មីមកប្រធានទីចាស់ច្វាយក្រុងចាស់អឺច្វាយក្រុងក៏មិនខឹងសំបាយណាយើងធ្វើការបង្កើតគេថាឲ្យបាទបារារមឃើញទេទៅបន្ទោរបស់ខ្ញុំនិយាយមិនអញ្ចឹងអ្នកដែលធ្វើអាគី7ជាន់អាលុំថារោបាទអ្នកទទួលក៏ត្រូវមិនឃើញទេទៅចាប់យាយលក់អត់ទៅយាយលក់ស៊ីម៉ង់យាយបាទយាយលក់ដែកទៅត្រូវហើយតាន់រាញ់បាទបងមើលឃើញតាភិរុនហ្នឹងឯងអូនមានអ្នកខ្លះឯងចេញវីដេអូឡាយក៏សមាជិកភាពបណ្ដាញសង្គមលោកផុសផុលណាឬក៏ថ្នាក់ដឹកនាំមួយចំនួនលោកផុសផុលតកតងទៅនឹងការរីគុណហើយដល់ស្នើសុំឲ្យមានការសម្ដែងអភិក្រមទី5គឺវះកាត់ដកដែលសម្ដែងដោយសម្ដេចតេជោចំពោះករណីបាទធ្វើប្រហែសបាទធ្វើប្រហែសក្នុងទូនាទីក្នុងដែនសមត្ថកិច្ចរបស់អាជ្ញាធរខេត្តព្រះសីហនុគឺអាយដាមយុនមីនគេចេញមកគេធ្វើឯងដោយបណ្ឌិតអញ្ចឹងគេធ្វើឯងដោយតអញហើយគេថាដែលចេះច្បាប់រដ្ឋធម្មនុញ្ញឯងតែអានរដ្ឋធម្មនុញ្ញស្អីគេបានមក live Facebook បានមកផុសឲ្យគេដកអភិបាលខេត្តព្រះសីហនុហ្នឹងណាដែលមើលឯងខ្ញុំថាស្អីគេច្បាប់រដ្ឋធម្មនុញ្ញហ្នឹងពីណាមិនស្គាល់ជាច្បាប់កម្ពុជានៃជាតិច្បាប់កម្ពុជានៃរដ្ឋបាទនៃប្រទេសជាតិមួយទាំងមូលប៉ុន្តែមតិ
មហាជនមតិប្រជាពលរដ្ឋលោកមានរត់ចេញពីក្រៅច្បាប់នោះណាប្រទេសនីតិរដ្ឋលោកស្គាល់ច្បាប់តើហើយមានទៅចែកអីទៅពាក់ព័ន្ធនឹងច្បាប់រដ្ឋធម្មនុញ្ញបាទទៅពាក់ព័ន្ធអីអាអ្នកចេះអូអាបណ្ឌិតអាចចង់ថែមឯម៉ាត់ទៀតទេហ៎ហ៎លោកឆ្វេងយល់ឃើញលោកឃើញអីលោកថាបើធ្វើការបង្កើតគេមិនស្នើសុំគេស្នើសុំទៅថ្នាក់ដឹកនាំតើគេស្នើសុំទៅប្រមុខតើអភិក្រមទី5សម្ដេចលោកប្រើតើអើបើទៅតាក់តោកទៅដល់លើដល់អូក៏ធ្វើឲ្យចាញ់មកណាអាស្អីទេអានោះអានឹងវងអាធ្វើតាមគេអានឹងអឺអាចស្មើវាក្រាន់បោអាគេធ្វើអីវាធ្វើនឹងតាមគេវងវាគ្នាវានោះណាអាប្រម៉ូសិនដូចគ្នាអាបញ្ចុះ 50% អឺអាបើកដូចគេណាអានឹងអាមុខអាមុខគេល្អអាក្រួយខ្នងមិនល្អបាទឥឡូវនឹកបងប្អូនពេកបាទជួបបងប្អូនបាទប៉ុណ្ណេះសំរុំជាមួយនឹងប្រធានបទអញ្ញាអញ្ញៃហ្នឹងខ្ញុំមិនអីទេបាទគ្រាន់តែថាខ្ញុំនិយាយតែការពិតជាបេះដូងជាការស្នើសុំជាមតិបពាជីវរដ្ឋណាបាទក៏មានបញ្ហាក៏មានបញ្ហាកើតឡើងម្ដងជា2ដងជា3ដងជា4ដងហើយខ្លាចតែជាវិរៈបរោះអីខ្ញុំដឹងសារតមិនទេណាបាទមិនដឹងសារតមិនទេហ្នឹងហើយហើយកុំតែ selfie កន្លែងបុនខ្មោចណាបាទអត់ទេគេអត់ដែរតែ selfie សបាយរីករាយកន្លែងបុនខ្មោចទេហើយហ្នឹងសម្ដេចប្រមុខលោកអញ្ជើញទៅទៀតមក selfie សបាយនោះសបាយណាហើយមួយទៀតអារឿងរមូលហេតុដែលធ្វើឲ្យអាគី7ជន់អាលុំមិនឃើញទេទុកអាចារ្យធំរឲ្យណាទៅចាប់យាយលក់ដែកទៅចាប់យាយលក់អត់ចាប់យាយលក់សំណងលក់ឲ្យពួកហ្នឹងសងបានវាអាលុំកើតែប៉ុណ្ណឹងទេអឺណាមានតែប៉ុណ្ណឹងអញ្ចឹងជូនពរបងប្អូនព្រឹកនេះថ្ងៃសិលផងបាទថ្ងៃហង្គាបាទប្រពុតអត់មានថ្ងៃល្អថ្ងៃអាក្រក់ទេចាត់គេពុទ្ធផលសុខសាន្តអាទិត្យល្អទាំងអស់បាទជូនពរសុខជ័យទាំងអស់គ្នាហើយលីហើយបាទពងកលាយបាទសាធុបាទគោរពលាសុខចម្រើន